ភ្លឺមួយទៀតហើយនេះក៏ភ្លឺនេះក៏ភ្លឺហើយឥឡូវរួចហើយការងារកែដាច់អំពូលចានធំយើងកែដាក់អំពូលពួក LED 3ពណ៌អានេះចាននេះធំ80មុខវាមុខ8បើយើងទិញថ្មីវាចូលជាង200ដុល្លារគ្រាន់អំពូលនេះមួយគ្រាប់200ដុល្លារជាងឥឡូវនេះភ្លឺអស់ហើយភ្លឺទាំងមុខទាំងក្រោយជោគជ័យហើយនឹងឯងស្នាដៃកែចុះកែឡើងមកដោះរើខ្ទេចឬខ្ទីអស់លីងទៅដល់ពេលនេះឡើងវែងខ្សែពូលក៏ដាច់ឥឡូវនេះភ្លឺវិញអស់ហើយនេះមេភ្លឺទៅវិញអស់លីងហើយអានេះយើងដាក់អំពូលបែប3ពណ៌អំពូល LED 3ពណ៌3គ្រាប់មុំសលឿងថ្ងៃបាទនោះអំពូលចាស់វាពូលចាស់វាលឿងក្រហមខៀអឺថ្ងៃអានេះពូលចាស់វាតែអានេះយើងកែមកដាក់អានេះតែ3ពណ៌ទេព្រោះយើងរកដុំវាអត់មានហើយរួចរាល់ បាទបាត់គប់ហ៎។